ទៅបាត់ហើយបាទនីកូឡាសពេពេកាត់មកអាយសេពេរ៉េសឱកាសគ្រាប់បាល់ហ្គោលអាយសេពេរ៉េសបាទបើកការនៅមុខមកគ្រប់មុនទៅហើយបាទទៅលើអ្នកមានប៉ុន FC បាសេឡូណាបាល់នេះបាទអបផ្សាយឬក៏មិនអបផ្សាយបាទមិញបាទទស្សនារូបភាពម្ដងទៀតអូខូបាស៊ីបាទលួចអបផ្សាយខុសបច្ចេកទេសទៅហើយបាទបាល់បញ្ជូនមកនេះក៏មិនអបផ្សាយដូចគ្នាបាទអាយូសេពេរ៉េសទះឆ្វេងទៅដាច់ចង្កេះអ្នកចាំទី Ter Stegen តែម្ដង1-0បាល់នេះឲ្យហើយបាទមានអីទៀតបាទមានអីត្រូវអបផ្សាយបាទបាល់មិញ1-0បាទអាយូសេពេរ៉េសជាអ្នកសុទ្ធបញ្ចូលទីបើកការនៅមុខទៅលើនិមានប៉ុន FC បាសេឡូណាមុនបាទនៅក្នុងទឹកដីតែម្ដងបាទទស្សនារូបភាពម្ដងទៀតបាទគូបាស៊ីរៀងផ្លឹកបន្តិចលួចអបផ្សាយរៀងស្ទើបាទប្រិមិត្តបាទខុសបច្ចេកទេសបាទហើយបាទមិញនេះ1-0បាទកែបបាល់លេងបន្តគ្នាម្លេះបាទទៅពីឡាមីនហ្គោលឡាមីនអូយបាទមកគ្រាប់នេះស្អាតម្លេះបាទទាញឆ្វេងកន្លែងដដែលបាទថ្ងៃសុទ្ធអេស្ប៉ាញ៉ុលយោបាទក្មេងប្រុសម្នាក់នេះពិតជាមិនធម្មតាមែនបាទមើលសឹងតែមិនទាន់បាទឡៃតែកលេចមើលខមមិនបាទទាញសុទ្ធយកតែម្ដងបាទឡាមីនយ៉ាម៉ាល់បាទក្មេងប្រុសមុខលឺសំដីលយអូយបាទអែមហ៊ូតែម្ដងបាទមកគ្រាប់នេះអូយមកមើលមើលអូននេះតែប៉ុណ្ណេះគឺអូដោះកប៉ុណ្ណេះញឹមបិទមកចិត្តទេទស្សនារូបភាពម្ដងទៀតទម្លាក់មកឡាមីនឡាមីនទាញមកទាញអាកន្លែងតដាល់នឹងផ្ទះទៅភ្លឹបអូយបាទអ្នកចាំទីបាទអ្នកចាំទីសឹងតែមិននឹកស្មានដល់ថាបាល់នេះកោងផុតដៃអេអាប្អូននេះសុទ្ធបានបាល់ប៉ុណ្ណឹងទស្សនារូបភាពម្ដងទៀតបាទកោងភ្លឹបបាទផុតដៃអ្នកចាំទីអស់អាលីងតែម្ដងបាទ1-1ឡាមីនយ៉ាម៉ាទស្សនារូបភាពម្ដងទៀតហក់អត់ដល់ទេបាទបាទឡាមីនហើយឡាមីនល្អល្អយ៉ាងនេះបាទបាល់វាយកែងទៅបន្តិចអេរិកាជាទៀតហើយបាទកាត់រ៉ាចូលបាទទាត់ឃ្លាទប់បាទពីឡូប៉ាហ្គោលហ្វមីនឡូប៉េអូយបាទគូសិចមួយជើងមិញឆ្ងាញ់ណាបាទអត់ឲ្យបាល់ដល់ដីតន់ទេហ្វាមីនឡូប៉េសបាទហ្វាមីនណាកន្លែងពីលើដបូទូកនឹងឆ្ងាញ់ណាបាទគ្រាប់បាល់ទី2បាទមិនអោយចប់វគ្គទី1តន់ទេបាទសុទ្ធបញ្ចូលទីគ្រាប់បាល់រមុខតែម្ដងបាទទៅលើវីឡារៀលបាទវីឡារៀលចាប់ផ្ដើមបុកពោះវិញហើយចំបាទអូយបាទឌឺទៀតណាបាទសុទ្ធចូលហើយបាទសុទ្ធឲ្យញ៉ាកដា check វាអូឌឺបាត់ហើយបាទឌឺបាត់ហើយឌឺបាត់ហើយមួយជើងនេះប្រិមិត្តយើងអូយបាទផុតអស់លីងកន្លែងជ្រុងកន្លែងមុំយ៉ាម៉ាល់មិញនេះឯងបាទហេចេះទាត់បានណាបាទឆ្វេងក៏បានស្ដាំក៏បានបាទអែមអូខេបាទទស្សនារូបភាពម្ដងទៀតណែផុតអស់លីងបាទសំខាន់អាសុទ្ធចូលហើយឆ្លៀតទៅឆ្លៀតទៅប្រាប់បាទគេធ្វើ style អបអគេឲ្យ check VAR ទៀតណាអូនោមភ្លើងហើយលោកប៉េបាទយើង focus ទៅលើសាច់បាល់បន្តិចបាទកាត់ចូលមកកាសគ្រាប់បាល់តាស្មើវីឡារៀលសុទ្ធគ្រាប់បាល់តាស្មើបាទ2-2បាទស្មើទៅហើយបាទអ្នកសុទ្ធបញ្ចូលទីមកមិញណាគេចេះបាទបាល់នេះជប់សិនបាទស្ថិតនៅក្នុងការសង្ស័យបាទកម្មាតនបាទកម្មាតនបាល់នេះបាទមិនទៅបាទ2ស្មើឬក៏យ៉ាងម៉េចបាទហ្សាណាមកជាអ្នកសុទ្ធបញ្ចូលទីមកមិញទស្សនារូបភាពម្ដងទៀតបាល់នេះចេញក្រៅឬក៏អត់បាទទប់បាល់នេះបានអូដូចជាមិនអបផ្សាយទេបាទបាល់នេះបាទទប់ហើយឆ្កឹះបច្ចេកទេសសុទ្ធសាធតែម្ដងបាទផុតជាមួយនឹងដៃ Ter Stegen ចូលទីបានសម្រេចតែម្ដងអ្នកសុទ្ធបញ្ចូលទីមកមិញបាទគឺខ្សែបំរើបាទកីឡាករបាទគូមេសបាទហ្សាណាបាទសុទ្ធបញ្ចូលទីគ្រាប់បាល់ទី2ឲ្យ Villarreal បើការនៅមុខបាទ2ទល់នឹងអធិស្ឋានបាទតាមស្មើបាទ2-2បាទបាទនេះបាទសង្ស័យថាបាទអាចនឹងបាល់ចេញស្លាប់បាទចេញខាងបាទនិយាយទៅចេញខាងបាទអញ្ចឹងបានកីឡាកររបស់បាសេឡូណាមានការតវ៉ាមិនដែលបាននេះដូចជាអត់អបផ្សាយទេបាទអត់អបផ្សាយទេបាទលើកដៃនេះបញ្ជាក់ថាយ៉ាងម៉េចទៅ បាទខូមេសាណាសុទ្ធបញ្ចូលទីបាទចឹងឲ្យហើយបាទអត់មានតវ៉ាទៀមទីអីទេបាទកាត់ចូលមកថែមឆ្វេងអត់ត្រូវបាល់ទប់បាល់បានទាត់ស្ដាមហ្គោល3-2វីឡារៀលបើកការនៅមុខបាទគ្រាប់បាល់ទី3ទៅលើម្ចាស់ផ្ទះបាសេឡូណាយោបាទបាល់នេះមកបាទទំនងបាទកាត់ទៅទាត់ខុសបាល់ម្នាក់ពីរនាក់មានណាបាទនៅតែមិនទាត់បាទមិនផុតទៅណាឆ្ងាយទស្សនារូបភាពម្ដងទៀតបាល់នេះមកចូលមកចូលតែម្ដងណាបាទទាត់ខុសដល់3នាក់បាទ2នាក់បាទមកដល់ជើងរបស់បាទប៊ូឆាណាននេះគឺមិនសល់ទេបាទបាទទាត់ម្នាក់ឯងឲ្យគត់តែម្ដងបាទទប់ហើយទាញមកស្ទុះទៀតបាទប៊ូឆាណានដាក់ផ្លប់បាទបាល់នេះបើទោះបីជា Ter Stegen មានដៃ2ម៉ែត្រក៏ប្រហែលជួយបានដែរបាទបាទសុទ្ធម្នាក់ឯង free តែម្ដង3-2បាទបាសេឡូណាតរគេណែបាទទប់មកអស់ចកេ Stegen អាលីងបាល់នេះបាទចង់ដាំដងបាទលុកមកដៃទៅខុសទៀតអើយបាទបាទ3-2បាទកែបបានលេងបន្តបាទប៊ូឆាណាន់បាទជាអ្នកសុទ្ធបញ្ចូលទីនេះគ្រាប់ដំបូងមកគាត់ហើយបាទបាទរដូវកាលនេះបាទយុវជនរបស់ Villarreal បាទបាល់នេះបើទោះបី Stegen មានដៃ2ម៉ែត្រក៏ជួយបានដែរបងប្អូនបាទបាល់នេះឈរទាត់ម្នាក់ឯងទៅហើយហ្នឹងលោកអញ្ញាកណាលបាទសម្រាប់ចិត្តផ្លុំកញ្ចែបាទបញ្ចប់ការប្រកួតជាផ្លូវការតែម្ដងបាទអបអរសាទរសម្រាប់ក្រុមបាទភ្ញៀវបាទ Villarreal បានយកឈ្នះទៅលើក្រុមម្ចាស់ផ្ទះបាទគឺបាទ FC Barcelona បាទលទ្ធផល3-2បាទសុទ្ធទៅសុទ្ធមកបាទយ៉ាងណាកីឡាករដែលទទួលបាន MVP បាទគឺ Lamine Yamal បាទ Player of the Match បាទយ៉ាងការប្រកួតបានបញ្ចប់ទៅហើយបាទសោកស្ដាយសម្រាប់បាសេឡូណាបាទយ៉ាងណាបាទបាសេឡូណាចាញ់ក៏អត់បញ្ហាដែរព្រោះបាទលើកពៀនហើយបាទចឹងអត់ខ្វល់ទេបាទម្ល៉េះចឹងបញ្ជាក់បងប្អូនយើងបាទសម្រាប់ពីរគ្រាប់បាសេឡូណាសុទ្ធបញ្ចូលទីដោយបាទ Lamine Yamal បាទនាទី38បាទមកគ្រាប់របស់ក្រុមរបស់ Fermin Lopez បាទនាទីទី30 45បាទបូក5បាទចុងម៉ោងបាទនឹង3គ្រាប់របស់ Villarreal បាទសុទ្ធបញ្ចូលទីដោយបាទ Ayoze Perez បាទ Comesaña បាទនឹងរូបទៀតនោះបាទគឺកីឡាករបាទ Buchanan បាទនាទីទី80បាទចប់ការប្រកួតផ្លូវការបន្ទាប់3-2បាទចឹងអរគុណច្រើនបងប្អូនប្រិមិត្តបាទសម្រាប់ការចូលរួមទស្សនាការផ្សាយបន្តផ្ទាល់បាទការប្រកួតអឺតាំងពីដើមរហូតដល់ចប់បាទយ៉ាងណារកពេចលលួចចំណុចខ្វះខាតបាទត្រង់ចំណុចណានីមួយដោយបាទចេតនាក៏សូមខន្តីណាអធិស្ឋានបាទជាចុងក្រោយពីខ្ញុំបាទទេវ៉ារូបទាំងក្រុមការងារស្ពតបាទសូមគោរពជម្រាបលាបាទជួបគ្នានៅការប្រកួតក្រោយៗទៀត។